อนลงพวงทองแก่แหลงแดงไว้สมอ้ายกิจเจียงจะเจงอ้ายชงายสมฉลองอำบายลาสัวเกียเลยสมนึกเตวโลกบานดำเตสนาเปลี่ยนสมองสมอนโมตนีสักกิกาเมจะรูปเปกิริสคารตะเดจันตะละเกวิมียนเนติเปรัตจะกิยมเมตารวนกหาเนเกตะทันตาสันเตเกโมเนวารวจนังสาเทโวเมสุนันตธรรมสวรรณกาลาวอายัมมาสวรรณกาลาวอายัมเพตันตาธรรมสวรรณกาลาวอายัมนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะพุทธังสรณังกัจฉามิธัมมังสรณังกัจฉามิสังฆังสรณังกัจฉามิทุติยัมเปปุญฺเถสรณังกัจฉามิทุติยัมเปธัมมังสรณังกัจฉามิทุติยัมเปสังฆังสรณังกัจฉามิทุติยัมเปปุญฺเถสรณังกัจฉามิตัตติยัมเปธัมมังสรณังกัจฉามิตัตติยัมเปสังฆังสรณังกัจฉามิขญมព្រះករុណាសូមដល់នៅព្រះពុនព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកជាគម្រប៣ដងផងอิเตเปสาวเพกเวียอรหังสัมมาสัมพุทโธเวงเจียจารณะสัมปันนาสกตาโลกเววิตูอนันตรังปุเรสะเตหมะสารเทสังฆาเตเวมนุสานังพุทโธ
ព្រះកវីតេតាំងអរហាទីគុណសង្ឃយត់តាំងពុនធាំងសេរេសាអ្នកមៀមេតាំងជាពុនធាំងអេមេហេសាការេអភិពោជាយាមិស្មាខតោព្រះកវេតាធម្មសន្តិកោកាលិកោអេបាសិកោអោបណយិកោបាញ់ចាតាំងវេទិតំពោវិញ្ញោហៃតេតាំងស្វាខាតាទីគុណសង្ឃយត់តាំងសមមសិរិសាណមិយមេតាញ់ជាធម្មាងឯមេសាការេអភិពោជាយាមសុបដិបណ្ណោភគវតោសាវកសង្ឃោយុបដិបណ្ណោភគវតោសាវកសង្ឃោយាយបដិបណ្ណោភគវតោសាវកសង្ឃោសាមីជាបដិបណ្ណោភគវតោសាវកសង្ឃោយតិទាំងចន្តារេពុរិសយុគៀនៃអន្តពុរិសពោកលិយេសភគវតោសាវកសង្ឃោអាហនៃយោបាហនៃយោតេខេណៃយោអញ្ឆលិករណៃយោអនន្តរង្គញ្ញង្ខេតាំងលោកាសាទេតាំងសិបតិបណ្ណាទីគុណសង្ឃយត់តាំងសង្ឃាំងសិរិសាអ្នកមៀមេតាញ់ជាសង្ឃាំងអេមេសាការេអភិពោជាយាមីយោកបកាដៃហេពេអាបមៃយ៉ាងកាលានករន្តោអតិតង្ខារានិខេតាំងកតោលោកហេតាយនីតោនមោមហាករណិកាសតាសអសម្ពុនធាំងពុនធានិសេវិតាំងយ៉ាងភវិយភវិង្កាឆតិវេលោកោនមោអវេជាតិលាងសជាលាងវន្ធាងទេណោធម្មវរៈសតើសកុណេហេយោសីលសមាធិបញ្ញាវិមោទញ្ញាណបភូតិហេយន្តោហេតាញ្ញានានាំកុសលាតិកានាំតមរយសង្ខាំងសិរិសាណមិយមិឯជេវមៃចន្តនមាសណៃយ៉ាងណមាសមានណរតនាតេយ៉ាងយ៉ាងបញ្ញាភិសាទាំងវិបលំអាឡាថាងតាសានុភិវេណហតន្តរាយោវន្ទាមិពុទ្ធាំងភវេបារតនាំទេលោកកេតំទេពវេកានិយថាងយោលោកសេថាសកលង្កលេសំហេនវាណពុទ្ធេសយនាំអនន្តាំងយ៉ាងណមតិយនតិយាពលិនេយតៃរេយ៉ាងសាខពនធកេរិកេសមនិយចលៈកេយ៉ាងតន្ធយោនកពុរេមុនិណោចបាទាំងតាំងបាទលាញ់ចនមហាំងសរសានិមៀលិសវណ្ណមៀលិកេសវណ្ណបាបតេសវណ្ណកោដេយោនកពុរេនមមតិយនតិយាបញ្ចបាទវរង្ខានំអហង្វន្តិយមិទុរៈតោសម្ពុទ្ធេអតវិសញ្ញទ្វាទេសញ្ញសហសកេបញ្ញសតសហសានិនមិមិញាក់មីមីសំទឹកបន្តិចមកនៅខាងវិសេរសាអាហង្វសំទឹកទៅមកមែនចាអត់ទេអត់ទេយឺតយឺតក្បាលទៅនឹងសម្ពុទ្ធេបញ្ចបញ្ញាសញ្ញចចតវិសតសហសកេតេសសតសហសានិនមិមិសេរសាអាហង្វសម្ពុទ្ធេនវុធរសា
តតេអត្ថចត្តាល័យសសហសពេវិសតេសតសហសានិណមិអមេសេរសាអហង្ទេសង្ធម្មញ្ញសង្ខញ្ចអត្តរេណណមិមិហង្នមការានុភិវេណហន្ត្វាសពេឧបតវេអនេកាអន្តរាយាពិវិណសន្តុអសេតតោសត្តោបនិធានតោបាថាយតថាគតាសតសបរមយោទេសឧបបរមយោទេសបរមត្តបរមយោបញ្ចមហាបរិចាកេទេសោចរិយាបាយឆមាតវិចន្ទនាអភិវកន្តំជាតំអភិនំកមនំបធានិចរិយំពោធិបាលំកេមិរវជ្ជយំសប្បញ្ញុតញ្ញានាបដិវេធាងនមលោកន្តរធម្មេទេសាពេពិមេពុទ្ធគនេអវៈចេតខ្វាវេសាលយេតិសុបាការន្តរេសុតយាមរត្តំបរត្តំករន្តោអាយតមាអានន្តទេរវយការណចត្តំឧបតពេតកាដេសតសហសេសុចកវាលេសុទេវតាយះសានំបដេកណហន្តយញ្ញវេសាលយំពរោគិមនុភិកសម្ពូតន្តេវធម្មយំខេបមន្តរធិយាពេសេបរតន្តំភាណំមហេពិហំសហសមេភិណំមេតសាវតន្តំគ្រីមេកលំឧទិតខរសសេនមិរំទេនេតិធម្មិតិនេចិត្តវាមនន្តោតន្តេកសាភវតតេជាយមង្គលានិមិរិយទេរកមពេយចិត្តសាបរត្តំខរំបណាលវតមេខមេថាតយខំខន្តៃសតន្តវិតិនេចិត្តវាមនន្តោតន្តេកសាភវតតេជាយមង្គលានិណាឡាអេนาลาเกรังกัจจวรังอติมัตตภูตังเตยเวกัจจะกมสนัยวสติรณังตังเมตังปุเสกะวิทินิยจิตวามนันโตตันเตจะสาภะวะตุเตเจยะเมหังกะริยะนิอุคัตตะคัตกะมะเตหาตสติรณังตังเทวันเตโยจะนะปะเถะกุลเมละวันตังอัตถิภิสังกะตะเมโนจิตวามนันโตตันเตจะสาภะวะตุเตเจยะเมหังกะริยะนิអធ្វាណេកាឆមុទេរង ឯវកផនាយេ ចិញ្ចាយតោ ភវចនាង ចនកាយមច្ឆេ សន្តេន សាមវិធិនិយតិតវាមនន្តោ តន្តេ យសាភវតតេ ជាមង្គលេនិសច្ចំវិហាយមតសច្ចកវាតកេតំវិទាភេរោវិតមនំអតិអន្តភូតំបញ្ញាបតិបចលិតោចិត្តវាមនន្តោតន្តេចសាភវតុតេយមង្គលានិនន្តោបណន្ទភុជកេអវិពធិមមហាធំបតេនិធេរភុជកេនិតមិយបយន្តោអតោបតេសវិធិនិយចិត្តវាមនន្តោតន្តេចសាភវតុតេយយមង្គលានិតកេហតតរភុជកេនិសថាតហធំព្រមមវិសោតយទេមាទេបកាវិទានណងញេណាកតេនវិធិនិយចិត្តវាមនន្តោតន្តេចសាភវតុតេចយមង្គលានិឯតាបិពុទ្ធជាយមង្គលអត្តគិថាយោវិជ្ជាណោទិណតិនេអសរតេមតន្តិហេតវាណេវិ
កវិវិធានិជុបតវិនិមុខខាងសុខាងអធិកម័យយនរោសតញ្ញោយានិតពុតានិសមាកតានិភូមិយានិវិឧបេនតយ៉ាងចាក់ហុមាឯកលិជាហរសវណ្ណាបតវបពិសោតាំងតាំងមមសាមិហរសវណ្ណាបតវបពិសោតាយាចកុកាវិហរេមតិវៈសង្ឃេព្រមណាវេតកុសលបឋមេតេមេនមោតេចមង្គលយន្តនមត្ថោពុទ្ធានាំនមត្ថោពុទ្ធយេនមោវិមុតតានាំនមោវិមុតតិយេឯមង្សោបរតੰកត្វាមោរញ្ញរតេសនាអបេតយ៉ាងចៈហុមាឯករាជាហរសវណ្ណោបតវបពិសោតੰតੰណនសាមិហរេសវណ្ណੰបតវបពិសੰតយ៉ាងចកុតាវិហរេមរតੰយេព្រិមនាវេតកុសលបឋមមេតេមេនមោតេយមង្គលយន្តនមត្ថោពធិនាំនមត្ថោពោធិយេនមោវិមុតតានាំនមោវិមតេយេមង្សោបរតੰកត្វាមោរោវិសមាកប្បៃទីនឧបបាលមៃបញ្ញាបរមត្ថបារមីសម្បន្នោសោភគវិអតិពិវិរយៈបារមីវិរយៈឧបបាលមៃវិរយៈបរមត្ថបារមីសម្បន្នោសោភគវិអតិពិខន្តីបារមីខន្តីឧបបាលមៃខន្តីបរមត្ថបារមីសម្បន្នោសោភគវិអតិពិសច្ចបារមីសច្ចឧបបាលមៃសច្ចបរមត្ថបារមីសម្បន្នោសោភគវិអតិពិអដ្ឋធានបារមីអដ្ឋធានឧបបារមីអដ្ឋធានបរមត្ថបារមីសម្បន្នោសោភគវិអតិពិមេត្តាបារមីមេត្តាឧបបារមីមេត្តាបរមត្ថបារមីសម្បន្នោសោភគវិអតិពិឧបេខាបារមីឧបេខាបរមត្ថបារមីឧបេខាឧបបាបរមត្ថបារមីសម្បន្នោសោភគវិអតិពិទួសបារមីទួសឧបបារមីទួសបរមត្ថបារមីសម្បន្នោសោភគវិអតិពិអីគេតមតੰវិរិយៈអតិពិសមតੰសបារមីសម្បន្នោសោភគវិតេសំកសែងខ្ញុំដាក់នៅកន្លែងនេះកសែងជួយជួយអកាសថាចភូមន្តាទេវីនាគាមហតិកាបញ្ញានោអនុមោតន្តុយរងរៈខន្តុសាសាតោតនាងសាសនាងអាកាសដ្ឋាចភូមិថាទេវីនិកាមហាតិកាបញ្ញាណូអនុមោទន្តុចរងរះខន្ធុរាជាណូអាកាសដ្ឋាចភូមិថាទេវីនិកាមហាតិកាបញ្ញាណូអនុមោទន្តុចរងរះខន្ធុញាតយោអាកាសដ្ឋាចភូមិថាទេវីនិកាមហាតិកាបញ្ញាណូអនុមោទន្តុចរងរះខន្ធុនោសាមួយទៀតបាទណៅអត់មានសោះទៅបាទណៅអាកាសដ្ឋាចភូមិថាទេវានិកាមហតិកាបញ្ញាណូអនុ
មោតនដូចរាំងរះខន្តនុសាទីសុំមិនកោសលចំពោះទៅដល់មេត្តាបៃតាគុណគ្រូអបជាយាចាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចែកឋានសូមជូនមេផលកោសលកានការសូមសោកសែងសាងដល់ឋានផុតទុក្ខបាណាតិបាតាវេរមណីសិក្ខាបទំសមាទិយាមិខ្ញុំប្រករណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាធ្វើសត្វមានជីវិតឲ្យធ្លាក់ចុះកន្លងគឺសម្រាប់សត្វអតនីទានាវេរមណីសិក្ខាបទំសមាទិយាមិខ្ញុំប្រករណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាអីមែនកាន់យកវត្ថុដែលគេមិនបានឲ្យដោយកាយឬដោយវាចាកាមេសុមិច្ឆាចារាវេរមណីសិក្ខាបទំសមាទិយាមិខ្ញុំប្រករណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាប្រព្រឹត្តខុសក្នុងកាមទាំងឡាយមុសាវាទាវេរមណីសិក្ខាបទំសមាទិយាមិខ្ញុំប្រករណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាពោនៅពាក្យកុហកសរាមេរយមច្ចបមាតតហានាវេរមណីសិក្ខាបទំសមាទិយាមិខ្ញុំប្រករណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចានៅផឹកផឹកនៅទឹកស្រវឹងគឺសរានឹងមេរ័យសัพពេប្រតិមាយតិសាយសាតាអវេរិសុខៃហានុសัพពេប្រតិមាយអនុតិសាយសាតាអវេរិសុខៃហានុសัพពេបៃតិមុនីតិណាតិខេណាយតិសាយសាតាអវេរិសុខៃហានុសัพពេតិខេណាយអនុតិសាយសាតាអវេរិសុខៃហានុសัพពេបៃខេមាយតិសាយសាតាអវេរិសុខៃហានុសัพពេបៃខេមាយអនុតិសាយសាតាអវេរិសុខៃហានុសัพពេអូតរាយតិសាយសាតាអវេរិសុខៃហានុសัพពេអូតរាយអនុតិសាយសាតាអវេរិសុខៃហន្តសัพពេឆេមាយតិសាយសាតាអវេរិសុខៃហន្តសัพពេឧបរិមាយតិសាយសាតាអវេរិសុខៃហន្តសัพពេសាតាអវេរិហន្តសុខិតាហន្តនតុខាហន្តអធិបាយជាហន្តអនិខាហន្តទីខាយុកាហន្តអរោគាហន្តសัพពតិហេសម័យឆន្តសុខៃអត្តានបរិហរន្តទុក្ខបត្តាចណបទុក្ខបយាបត្តាចណបយាសោកបត្តាចនិសោកាហន្តសัพពេពេបាលេណាជាទេវតាសន្តិវហារវាសន័យធោពេករេពោធិករេតហង្តហង្តាធម្មទាននេនិពវន្តុពោចិតាសោថង្ករន្តេទេវហារមន្ដលេធេរាចមៃឈានវកាចភិកវោសរមេកាទេណបតៃឧបាសិកាគិយមេចតេសានិកមេចអេសរាសម្បណ្ណាភូតា
សុគតាភវន្តតេជាលាពុយយេយេបេជាអន្តសម្ភវេសង្សេតជាតាអថវោបបាតិកានៃយេនិកំធម្មវរំបដិចតេសัพเพពេទុក្ខៈករន្តសង្កាយំថាទុច្ចរង្សតังធម្មេធម្មធិរៈចពកលិសង្ខោហានទុសមៈគោវាអាថាយកហេតាយកអមហេរៈខន្តុសัพเพពេធម្មចរិណោវុទ្ធំសម្បាបណៃយេមៈធម្មេរិចបវេតិតេយំកិយកោសលកមង្កាតាភង្គរិយំមេមកាយេនវិជាមេមសាទុសេសុគតังកតังយេសัตตาสังเยนาอัตเยกะสัตตาสังเยนากตังปัญญาพลังไหหังสัพเพภิกขิเมวันตเตเยตังกตังสุเวติตังตนังปัญญาพลังมเยเยกะตถังเจียนันตเตเวปันทวาเนเวตยงสัพเพโลกนังលោកកម្មយេសត្តាជីវន្តាអរហេតុកម្មអញ្ញង្គោចនង្សាពេលភ័ន្តុមេមេកេតសាតេទុទុឯណាដែលខ្ញុំប្រការណាធ្វើឲ្យផ្្លៀងផ្្លាត់ហើយក្នុងព្រះពុនព្រះធម៌ប្រសងជាម្ចាស់សូមព្រះពុនព្រះធម៌ប្រសងជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករណាសពីតិយាវិវាយចន្ទោសូមឲ្យចង្រៃទាំងពួងទាំងឡាយប្រាសចេញគឺថាចូលឲ្យជាវៀងចេញឆ្ងាយទៅសពីរោគោវិនិច្ឆ័យសូមឲ្យរោគទាំងពួងរបស់ខ្ញុំជាសះស្បើយទៅមេទេភវធម្មតារាយោអន្តរាយ8មានដល់ខ្ញុំឡាយសុខ័យទីឃាយុកាមវេសូមឲ្យខ្ញុំជាបកុលមានសេចក្តីសុខមានអាអាភិវេតនសីលេសនិចំវធិបចាយេណោចតារោធម្មាវត្ថន្តិអាយុវណ្ណសុខំបលិះហោគឺពោទាំងឡាយគឺប្រការគឺអាយុ1ពោសម្បល់កែមួយសេចក្តីសុខមួយកំឡុងរបស់ចម្រើនអកាជានិចខ្ញុំតែមានសេចក្តីអង្គកាយថ្វាយបង្គំដល់ព្រះរតនត្រៃជាប្រកបដោយអ្នកដែលមានសេចក្តីគោរពកតក្រែងនៅបងប្អូនដែលអ្នកមានសេចក្តីចម្រើនដែលគុណមានសិលគុណជាដើមប្រតិចម្រើនដែរបងគឺជាប្រតិជាហន្តសាពងសមៀងកលៀងសមៀងកុលគឺសេចក្តីចម្រើនដល់ល្អគោរពយ៉ាងចូលមានដល់ខ្ញុំរក្ខន្តសាបទេវតាសូមទេវតាទពងទាំងឡាយជារសានៅខ្ញុំសពុទ្ធិនិភវេណដែរអនុភិនិភពុទ្ធគ្រប់ព្រះអង្គសពធម្មនិភវេណដែរអនុភិនិភធទពងសពសង្ឃេនិភវេណដែរអនុភិនិភសង្ឃទពងសោតតេហានតនិរន្តរងសូមសិរីសួស្តីចូលមានដល់ខ្ញុំឲ្យបានគ្រប់ពេលកំបីមានជាយន្តោពោធិយាមូលេសក្ឆានាងនន្ទវតនោអេវង្គវង្គវិជ្ជយោហាហិជាយាសជាយមង្គលេអបរាជិតបាលង្កេសីសេបថាវិបោខរេអភិសេកេសាវពោធិនាងអាគិបតតបមោតទេសនោខាទាំងសមង្គលាំងសុភភាទាំងសហតទាំងសុខេនាងសមហតយសយធាំងព្រឹមចារៃសុវតិទេនង្កាយកម្មង វាចាកម្មង បតិយខនង បតិយខនង មនោកម្មង បនធិទេ បតិយខនា បតិយខនា នេកាធវាន ភន្តតេ បតិយគេនេ អហង សុគតោ ហោមិ អហង សុគតោ ហោមិ សូមខ្ញុំបានដល់នៅសេចក្តីសោក សូមខ្ញុំបានដល់នៅសេចក្តីសោក អហង និតុខោ ហោមិ អហង និតុខោ ហោមិ សូមខ្ញុំប្រះ សូមខ្ញុំប្រះចាក់ពីសេចក្តីទុក សូមខ្ញុំប្រះចាក់ពីសេចក្តីតោអហង អវិរោហោមិ អហង អវិរោហោមិ សូមខ្ញុំប្រះចាក់ពីកម្ពីវិរិយ សូមខ្ញុំប្រះចាក់ពីកម្ពីវិរិយ អហង អព្យាបច្ឆោហោមិ អ
ហង្ខអភិជាបច្ឆោហោមិសូមឲ្យខ្ញុំប្រាសចាកពីការបៀតបៀនសូមឲ្យខ្ញុំប្រាសចាកពីការបៀតបៀនអហង្ខអនិខោហោមិអហង្ខអនិខោហោមិសូមឲ្យខ្ញុំប្រាសចាកពីការក្តៅក្រហាយសូមឲ្យខ្ញុំប្រាសចាកពីការក្តៅក្រហាយសុខ័យអតានំសុខ័យអតានំបរិហរាមិបរិហរាមិសូមឲ្យខ្ញុំបានដល់នៅសេចក្តីសុខសូមឲ្យខ្ញុំបានដល់នៅសេចក្តីសុខរសាខ្លួនប្រាងខ្ញុំរសាខ្លួនប្រាងខ្ញុំឲ្យរួចផុតពីសេចក្តីទុក្ខភ័យគ្រោះកាចចង្រៃគ្រប់យ៉ាងទៅអអនុមោទនីដោយអានិន័យកិរិយាអ្នកមាសកាថ្វាយបង្គំសូមអាយកំចាត់បងនៅឧបទ្រពទាំងឡាយទាំងពួងទាំងសេចក្តីអន្តរាយទាំងឡាយជាអនេកចូលឲ្យវិនាសទៅកំបីមានសេសាឡើយអនុមោទនីអនុមោទនាបងប្អូននៅកំពង់តតាមដានការ live ទាំងអស់សម្រាប់បានសេចក្តីសុខចម្រុងចម្រើនគ្រប់ក្រុមគ្រួសារទាំងអស់គ្នាទីណាអនុមោទនាថ្ងៃនេះគឺជាថ្ងៃ15កើតព្រះច័ន្ទពេញវងពេញបរិបីល្អណាស់បងប្អូនដែលចប់នមស្ការយើងទាំងអស់ទាំងអស់គ្នាអនុមោទនាសូមចែករំលែកទៅដល់អស់លោកទស្សៈបារមីម្ចាស់ទឹកម្ចាស់